ពីលោកមនុស្សលីយ៉ាម៉ងឬការរឿងបង្គោលភ្លើងចានៅកណ្ដាលផ្លូវណោះនេះនៅតែជាបញ្ហាមិនតាមបានដោះស្រាយនៅឡើយទេអញ្ចឹងតាមដានសេចក្តីការរបស់លោកមនុស្សលីយ៉ាម៉ងចាជំរាបសួរប្រិមត្តទូរទស្សន៍ជាទីគោរពនៅជាទីមេត្រីខ្ញុំបាទឌីយ៉ាម៉ង CNC នៅគណៈពេលនេះផងដែរខ្ញុំបាទកំពុងតែមានវត្តមានផ្ទាល់តែម្ដងនៅតាមបណ្ដោយផ្លូវឡបរិទ្ធដែលស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌ30ប្រិមត្តទូរទស្សន៍ប្រកាសជាសង្កេតឃើញស្ថានភាពនៃទឹកភាពទឹកភាពក្រៅខ្នងរបស់ខ្ញុំបាទនេះសង្កេតឃើញនៅបង្គោលភ្លើងធំធំជាច្រើនដើមដែលបង្គោលភ្លើងទាំងអស់នេះបច្ចុប្បន្នគឺកំពុងតែផ្ដល់ផលវិបាកក៏ដូចជាការបង្អាក់ដំណើរទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែធ្វើដំណើរនៅចំណុចទីតាំងខាងលើនេះផងដែរហើយមូលហេតុដែលយើងបានចុះមកដល់ចំណុចទីតាំងនេះជាលើកទី2នោះគឺយើងបានទទួល hotline ពីបងប្អូនប្រជាពលរដ្ឋដែលបានផ្ញើសារមកកាន់ទូរទស្សន៍ CNC នោះច្រើនដែលផ្ដល់ព័ត៌មានថាចំណាំងផ្លាតដែលពីមុនគឺគេដាក់ធុងទឹកបក់ខៀវចំនួន2នៅក្រោមបង្គោលនីមួយៗនោះត្រូវបានដោះចេញហើយឥឡូវនេះគេបានបំពាក់ធុងជ័រដែលរៀងរឿងបន្តិចនោះក៏ដូចជាមានជាមួយនឹងចំណាំងផ្លាតដាក់នៅចំណុចគោបង្គោលភ្លើងនីមួយៗដើម្បីការពារបណ្ដោះអាសន្ននិងដាក់ជាចំណាំងផ្លាតឲ្យបងប្អូនប្រជាពលរដ្ឋធ្វើការបើកបរនោះសង្កេតឃើញនៅចំណុចបង្គោលភ្លើងខាងលើនេះផងដែរព្រមទាំងជនយើងក៏បានទទួលព័ត៌មានពីអាយអាដាមសុនចន្ទថោទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកបានមានប្រសាសន៍នឹងលើកឡើងការពីការដាក់សម្ពោធប្រើប្រាស់នៅស្ពានផ្សារដីហុយនោះគឺលោកបានបញ្ជាក់ប្រាប់ថាបង្គោលភ្លើងទាំងអស់នេះនៅថ្ងៃខាងមុខនឹងធ្វើការកាត់ចេញដោយយើងធ្វើការរងចាំនៅខាងអគិសនី EDC បាទធ្វើការបង្កប់ប្រព័ន្ធភ្លើងចូលទៅខាងក្រោមដីប៉ុន្តែយ៉ាងណាមិញសូមបងប្អូនប្រជាពលរដ្ឋមេត្តាយោគយល់ជាមួយនឹងរយៈពេលនៃការធ្វើនោះគឺមកទល់ពេលនេះគឺមានសភាពយូរហើយដោយសារតែចំណុចទីតាំងដែលមានការអភិវឌ្ឍគឺតែតែមានការប៉ះពាល់នៅពេលដែលអគិសនីកម្ពុជាត្រូវការរឿងបង្គោលភ្លើងនេះចឹងគឺត្រូវការរយៈពេលក៏ដូចជាដើម្បីពិនិត្យមើលដំណោះស្រាយថាតើធ្វើបែបណាផ្ដល់ភាពងាយស្រួលនោះគេនឹងអនុវត្តបន្តទៀតប្រិមត្តទស្សនជនឥឡូវនេះយើងទៅជួបជាមួយនឹងបទសុភាជាមួយនឹងបងប្អូនប្រជាពលរដ្ឋថាតើគាត់យល់ឃើញនឹងលើកឡើងយ៉ាងណាចំពោះបញ្ហានៅចំណុចបង្គោលភ្លើងទាំងអស់នេះផងដែរបាទនៅនេះសង្កាត់ភូមិតុងមន់សង្កាត់អូបៃកោបាទខ្ញុំឃើញបកគោភ្លើងហ្នឹងនៅកណ្ដាលផ្លូវអញ្ចឹងហ្នឹងហើយដោយសារគាត់ប្រីកផ្លូវប្រីកផ្លូវគាត់មានការប្រីកផ្លូវឲ្យផ្លូវធំអញ្ចឹងណាផ្លូវខាងមុនវានៅខាងនោះផ្លូវរៀងតូចអញ្ចឹងគាត់ប្រីកមកខាងនេះប្រីកមកខាងនេះរៀងធំហើយអញ្ចឹងអាបកគោនេះក៏នៅកណ្ដាលផ្លូវហ្មងមែននេះបងបកគោភ្លើងនេះគឺធ្វើយូរហើយបាទយូរហើយយូរតាំងពីផ្លូវនេះអត់ទាន់មានមានតែមួយកណាត់ត្រឹមនោះមានតែមានមួយដែរគាត់ថាភាកច្រើនគាត់ពិសាគ្រឿងរបងអីអញ្ចឹងណាអ្នកដែលប៉ះហ្នឹងបើគេអ្នកមិនរវងមិនអីគេបើកបោស្មអាគេអត់មានជាតិអាកុលក្នុងខ្លួនអាហ្នឹងអត់អីទេបាទតែមានបញ្ហាទេហ្នឹងហើយមករយៈចុងក្រោយនេះយើងស្ងាត់អត់សូវមានឃើញមានដួលមានបុកអីទេធុងគ្រឿហ្នឹងវាមាន2មកបកគោវាមាន2តែឥឡូវហ្នឹងគាត់ដូរអាធុងហ្នឹងចេញគាត់ដាក់អានេះវាធំជាងអាបកគោហ្នឹងតែលោកគេមើលឃើញហើយគេមានដាក់អាចំណាំងផ្លាតសអីហ្នឹងណាអញ្ចឹងឲ្យមើលឃើញហើយវាធំជាងព្រោះអានោះមូលមូលទូទួយទេបាទអញ្ចឹងគាត់ដូរអាហ្នឹងចេញបាទខ្ញុំធ្លាប់ឃើញគេចាក់តាមទូទួលដែរសម្ភារខាងក្រសួងសាធារណការហ្នឹងគាត់និយាយថាគាត់នឹងកាត់បកគោភ្លើងហ្នឹងចាំមើលគាត់រៀបចំអាប្រព័ន្ធតែភ្លើងលើខាងគិសនីគេរៀបចំរួចគេនឹងកាត់អានឹងចេញហើយបាទគេអត់ឲ្យនៅកណ្ដាលទាំងទៀតទេបាទបាទខ្ញុំអត់មានអីទេគ្រាន់ថាសូមឲ្យអ្នកបើកបោទាំងម៉ូតូទាំងឡានទាំងកង់3ទាំងអស់គ្នាទាំងអស់ហ្នឹងទាំងជីកកង់ជីអីទាំងអស់សូមកុំឲ្យបើកលឿនព្រោះនៅនេះវាមានអបគូនៅកណ្ដាលផ្លូវអញ្ចឹងជួងកៅវាវាក់យើងគិតអត់ទាន់ទេដល់គិតអត់ទាន់វាអាចមានការប៉ះពាលគ្នាបាទមានប៉ុណ្្នឹងទេបងអបគូភ្លើងនេះវាមានយូរហើយប៉ុន្តែពេលដែលយើងបរិ
ីផ្លូវទៅធ្វើម៉េចបង្គោលភ្លើងយើងអាចដកបានភ្លាមភ្លាមទេដោយសារពេលដកទៅវាមានប៉ះពាល់ច្រើនទៅដល់អ្នកប្រើប្រាស់អគ្គិសនីនៅក្នុងសង្កាត់នឹងតែម្ដងច្រើនដែរយើងអាចនិយាយបានថាស្ទើរតែរៀងរាល់យប់ប៉ុន្តែគ្រោះថ្នាក់ចរាចរណ៍ហ្នឹងតាមការសង្កេតមើលរបស់ខ្ញុំគឺភាគច្រើនគឺអ្នកបើកបរមានសារធាតុស្វឹងហើយនឹងបើកបរខ្វះការប្រុងប្រយ័ត្នឬក៏លើសលបឿនកំណត់អីចឹងទៅលឺដែរប៉ុន្តែវាមិនមែនជាផ្លូវការដោយសារខ្ញុំបានសួរជនជាតិចិនផ្ទាល់វាថាបកគោភ្លើងហ្នឹងគេនឹងដកប៉ុន្តែគេមុនដកគេត្រូវការពេលវេលាសិក្សាពីផលប៉ះពាល់សិនមុននឹងដកដាក់ដែរយើងដាក់សម្រាប់នៅបកគោភ្លើងមួយមួយគឺមានដាក់ចំណាំងផ្លាតដើម្បីការពារឬក៏ជាសញ្ញាបង្ហាញពីគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែគណៈពេលដែលគាត់កំពុងតែជួសជុលផ្លូវក៏សុំស្នើឲ្យគាត់ដាក់ដែរពីព្រោះពេលយប់ទៅអាកន្លែងហ្នឹងវាអត់មានភ្លើងទេហើយណាមួយផ្លូវជាតិរបស់យើងហ្នឹងផ្លូវនៅពីហ្នឹងវាអត់ទាន់មានពន្លឺដែរអញ្ចឹងសុំឲ្យគាត់ដាក់ភ្លឺពន្លឺមួយដើម្បីជាសញ្ញាថាកន្លែងហ្នឹងមានកំពុងតែជួសជុលផ្លូវនៅពេលយប់សម្រាប់ខ្ញុំបើសិនជាអាចរៀបរដ្ឋបាលគួរតែដាក់បង្គោលភ្លើងសសរភ្លើងនៅលោកកដាលដែលមានបាញ់អំពូលចេញពីភ្លឺជូនពីព្រោះនេះជាផ្លូវក្នុងក្រុងមិនមែនផ្លូវនៅជនបទទេហើយបាទនៅតាមបង្គោលភ្លើងមួយមួយបើសិនជាដាក់ភ្លើងលោតសញ្ញាពណ៌លឿងមួយទៀតដើម្បីបញ្ជាក់ថាកន្លែងហ្នឹងគឺមានបង្គោលក៏ប៉ុន្តែទោះបីយើងដាក់យ៉ាងណាក៏ដោយសម្រាប់អ្នកដែលបើកបរមានជាតិស្វឹងខ្លាំងក៏វានៅតែគ្រោះថ្នាក់ដែរបើសិនជាយើងអត់ប្រុងប្រយ័ត្នបាទសំណុំពរសម្រាប់ប្រជាពលរដ្ឋទាំងអស់ដែលធ្វើដំណើរតាមផ្លូវនេះសូមមេត្តាបើកបរដោយការប្រុងប្រយ័ត្នគឺទទួលខុសត្រូវដោយខ្លួនឯងមានន័យថាយើងបើយើងមិនប្រយ័ត្នទេអាយុជីវិតរបស់យើងគឺយើងជាអ្នកទទួលខុសត្រូវពីព្រោះផ្លូវនៅដល់ផ្លូវបង្គោលភ្លើងនៅដល់បង្គោលភ្លើងទេមិនបង្គោលភ្លើងមកបុកយើងនេះគឺយើងអ្នកទៅបុកបង្គោលភ្លើងអញ្ចឹងហើយសូមមានស្មារតីទទួលខុសត្រូវដែលថាបើយើងស្រឡាញ់ជីវិតខ្លួនឯងយើងត្រូវតែបើកបរដោយការប្រុងប្រយ័ត្នកុំលឿនពេកហើយបើសិនជាយើងស្វឹងទេយើងអាចបញ្ជៀសការបើកបរឲ្យអ្នកដទៃគេបើកបរជូនជំនួសក៏បានដែរយើងកុំបន្ទោសបង្គោលភ្លើងហើយកុំបន្ទោសផ្លូវព្រោះផ្លូវហើយបង្គោលភ្លើងវាអត់មានកំហុសទេវាជាអចលនៈមួយដែលគ្មានវិញ្ញាណទេយើងនិយាយថាមានវិញ្ញាណអញ្ចឹងទោះបីវានៅកណ្ដាលផ្លូវក៏ដោយក៏យើងមនុស្សដែលមានសតិសម្បញ្ញាគ្រប់គ្រាន់យើងជិះការពារដោយខ្លួនឯងនេះបើយើងស្រឡាញ់អាយុជីវិតយើងបាទនឹងក៏សូមការអធិស្ឋានដែរពីព្រោះការអភិវឌ្ឍមួយមួយវាតែងតែមានការប៉ះពាល់ដូច្នេះហើយយើងមើលឃើញភ្លាមមិនអាចអភិវឌ្ឍបានភ្លាមទេយើងសិក្សាពីផលប៉ះពាល់សិនបានយើងធ្វើការដោះដូរតាមដំណាក់កាលដំណាក់កាលមួយមួយអញ្ចឹងសូមប្រជាពលរដ្ឋយោគយល់ចំពោះការពញាពេលនេះវាទៅថ្ងៃណាមកគឺយើងនឹងដោះដូរផ្លូវនឹងបានល្អឡើងនេះតាមព័ត៌មានខ្ញុំដឹងពីចិនបាទប្រិមត្តទស្សនជនបន្តពីប្រិមត្តទស្សនជនបានទស្សនានៅបទសម្ភាសន៍នឹងការលើកឡើងជាមួយនឹងបងប្អូនប្រជាពលរដ្ឋហើយនេះគឺជាមតិរបស់បងប្អូនប្រជាពលរដ្ឋដែលរស់នៅទីតាំងនេះផ្ទាល់តែម្ដងគាត់បានលើកឡើងថាបង្គោលភ្លើងនេះគឺមិនមែនទៅតែធ្វើទេបាទគឺបង្គោលភ្លើងនេះគឺដើមឡើយគឺធ្វើនៅចំចាំផ្លូវហើយចំណុចតាមបណ្ដោយផ្លូវនេះពីមុនមកនោះគឺមានសភាពតូចទេប៉ុន្តែដោយសារតែមន្ទីរសាធារណការនិងដឹកជញ្ជូនបានពង្រីកផ្លូវនេះមកខាងស្ដាំធ្វើឲ្យផ្លូវមានសភាពធំដើម្បីផ្ដល់ភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋធ្វើការបើកបរបាទក្នុងនេះផងដែររសារតែធ្វើការពង្រីកផ្លូវដើម្បីឲ្យផ្លូវធំមានភាពងាយស្រួលទៅដល់ប្រជាពលរដ្ឋធ្វើការបើកបរនោះក៏បានធ្វើការពង្រីកមកប៉ះពាល់ជាមួយនឹងបង្គោលភ្លើង
ដោយសារតែមកគោភ្លើងនៅទីនេះជាប្រព័ន្ធមកគោភ្លើងធំធំនិងធ្វើការផ្គត់ផ្គង់ទៅទីតាំងច្រើនកន្លែងក៏មិនមានការទាន់ធ្វើការរុះរើនៅមកគោភ្លើងទាំងនោះទេហើយសម្រាប់បងប្អូនប្រជាពលរដ្ឋដែលគាត់មានការងឿងឆ្ងល់នៅផ្នែក Hotline មកមួយចំនួនគាត់មិនបានដឹងគាត់យល់ថាមកគោភ្លើងនេះទើបតែដាំនេះគឺជាការយល់ច្រឡំដោយសារតែមកគោភ្លើងទាំងអស់នេះគឺដាំតាំងពីផ្លូវឡប់ព្រិចនេះនៅទូចមកម្លេះដោយសារតែធ្វើការពង្រីកផ្លូវនេះទៅឲ្យធំទៅធ្វើឲ្យឃើញនៅមកគោភ្លើងទាំងអស់នេះហាក់ដូចជានៅចំកណ្ដាលផ្លូវបាទហើយយ៉ាងណាមិញបងប្អូនប្រជាពលរដ្ឋក៏កំពុងតែទន្ទឹងរង់ចាំមន្ត្រីសាធារណការនិងដឹកជូនក៏ដូចជាអគិសនីកម្ពុជា ADC នឹងមានដំណោះស្រាយជាមួយនៅមកគោភ្លើងបង្គោលភ្លើងធំធំនេះដើម្បីផ្ដល់ភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋធ្វើការបើកបរហើយយ៉ាងណាវិញយើងក៏សូមដល់បងប្អូនប្រជាពលរដ្ឋមេត្តាយោគយល់អធិស្ឋាននិងធ្វើការបើកបរនៅចំណុចទីតាំងផ្លូវឡប់ពីខាងលើនេះមេត្តាយោគយល់និងធ្វើការបើកបរដែលមានការប្រុងប្រយ័ត្នបាទដោយសារតែនៅចំណុចទីតាំងបបរិញនេះមានការកកស្ទះខ្លាំងហើយយើងស្គាល់ឃើញថានៅតាមបណ្ដោយផ្លូវដែលក្នុងកំពង់កឆោនេះគឺមានការបើកបបញ្ច្រាស់ពីបងប្អូនប្រជាពលរដ្ឋច្រើនដែលអាចធ្វើឲ្យមានផលប៉ះពាល់ផងដែរដល់ខ្ញុំបាទឌីអម៉ង CNC ធ្វើស្គរេរីការពីតាមបណ្ដោយផ្លូវណបរិញ